ដែលអត្តបទទី1បាទតកតងរឿងរ៉ាវក្តៅក៏ក្រើកនិងបវរកញ្ញាមីស្ក្រែនខាំបូឌីដែលកញ្ញាសេងរដ្ឋាបានឆ្លើយតបដែលអត្តបទទី1មានចំណងជើងថាទីបំផុតខាងក្រុមហ៊ុនបានចេញមកធ្វើការបកស្រាយជំវិញរឿងរ៉ាវលិខិតអញ្ជើញកញ្ញាសេងរដ្ឋាការពីម្សិលមិញព្រមទាំងបញ្ជាក់បាទរឿងប្រាក់រង្វាន់យ៉ាងច្បាស់ថា បាទដោយដែលប្រិមិត្តបានដឹងហើយកំពុងតែកក្រើកបាទរឿងវវកញ្ញាគឺកញ្ញាសេងរដ្ឋាដែលជាបេក្ខនារីជាប់លេខ1នោះហើយរឿងរ៉ាវគឺតកតងនឹងប្រាក់រង្វាន់បានតិចទៀតយើងមកតាមដានលម្អិតបន្ថែមហើយអត្តបទទី2បាទគឺក្រោយពីមានការចាប់អ្នកដែលចុះនោមបន្ទោបង់តាមផ្លូវសាធារណៈរត់មកក៏មានអ្នកមួយចំនួនតូចក៏បានរិះគន់ទៅលើអាជ្ញាធរថាហេតុអ្វីមិនធ្វើបង្គន់ឲ្យច្រើន ស្រាប់តែពេលនេះបាទឯកឧត្តមខុនសេងអភិបាលរាជមិញពេញបានឆ្លើយតបយ៉ាងចាស់ដៃថាបាទថាយ៉ាងម៉េចទៅបានតិចទៀតយើងមិនតាមដានលម្អិតបន្ថែមអត្តបទទី3គឺតកតងនឹងតារាកំប្លែងបាទនាយប៉មីប្រាប់ថាលេប្រពន្ធទៅថតកោះរំបីថ្ងៃឈានជើងដើរទឹកភ្នែកហូរទៅឆ្ងាយម្នាក់ឯងបែកពីគ្រួសារយូរមិនចង់ទៅទេតែដើម្បីការងារមានអីស្រាប់តែហ្វេនៗចូលខមមិនដាក់មួយម៉ាត់បែបនេះថា បាទប្រិមត្តយើងមកតាមដានជីវិតខ្ញុំបាទនៅអត្តបទទាំងនេះដោយតទៅទីបំផុតក្រុមហ៊ុនបានចេញមកធ្វើការបកស្រាយជំវិញរឿងរ៉ាវលិខិតអញ្ជើញកញ្ញាសេងរដ្ឋាការពីម្សិលមិញព្រមទាំងបញ្ជាក់រឿងប្រាក់រង្វាន់យ៉ាងច្បាស់ច្បាស់ថាជាក់ស្ដែងនៅថ្ងៃទី 20 ខែមករាឆ្នាំ 2021នេះស្រាប់តែភេកផ្លូវការរបស់មីស្ក្រែនខាំបូឌីបានចេញមកបញ្ជាក់ថាក្រុមហ៊ុនសូមធ្វើការបកស្រាយជំវិញរឿងរ៉ាវ និងលិខិតអញ្ជើញរបស់ក្រុមហ៊ុនដែលបានផ្ញើជូនកញ្ញាសេងរដ្ឋាគឺមិនមែនបញ្ជាឬក៏ស្នើសុំឲ្យគាត់លីលែងពីតំណែងនោះទេហើយដែលកញ្ញាសេងរដ្ឋាគាត់បានសរសេរនៅលើបណ្ដាញសង្គមថាក្រុមហ៊ុនបរិហាគេនិងបានប្រកាសជាសាធារណៈឲ្យគាត់លីលែងពីតំណែងនោះគឺខាងក្រុមហ៊ុនសូមធ្វើការបដិសេធទាំងស្រុងកន្លងមកភេកមួយចំនួនដើម្បីចង់បានភាពបិលបាញរបស់ខ្លួនបានយកឈ្មោះក្រុមហ៊ុនទៅលេងសើចលើបណ្ដាញសង្គមបំផុសបំផុ
ลือกัญญาเซนวัฒนาได้บ้านประลองจับให้หัดเอาไว้มันบ้านตัดตัวประรองวันกรมหุ้นสมสัวตือเนี่ยต้องออกนี้วิ่งท่าในปีได้เพื่อกี้ทางกรมหุ้นเทวกากองตราจิมวยนั่งเพื่อกี้กัญญาเซนวัฒนาตาเนี่ยต้องออกนี้บ้านในตินุกได้หรือเต้กรมหุ้นบ้านเทวกากองตราหนึ่งบ้านยีต่อจิมวยกัญญาเซนวัฒนาลุยรอลเอาให้ต่อการกำหนดที่ประลองเลือชาอันตรชีตบานบรรจบตืบทางกรมหุ้นประกุลประรองวันจูนกัญญาเซนวัฒนาพรุ่งนี้จะกู้การระบบกรมหุ้นจีเวียนกรมหอกเขาชกงระบบกอดการไล่ในปีหน้ามวยคือคางกรมหุ้นดังพิธีดำเนินระบบกอดจูนเตอร์เนี่ยจบเลยบรรทบปีกอดประสันบ้าเนี่ยบรรทบทวีข้อและขั้นระบบกรมหุ้นติดคือกรมหุ้นมีเสร็จดอกดำเนินระบบกอดเตอร์เนี่ยบรรทบติดโดยเฉพาะประรองวันกอบานเตอร์เนี่ยบรรทบโดยที่ហើយអ្នកដែលបានក្រុមហ៊ុនដកតំណែងគឺមិនបានទទួលប្រាក់រង្វាន់នោះឡើយដោយសារតែក្រុមហ៊ុនមើលឃើញកញ្ញាសេងរដ្ឋាធ្វើខុសលក្ខខណ្ឌនៅក្នុងកងត្រារបស់ក្រុមហ៊ុនដែលបានចែងមួយចំនួនទៅខាងក្រុមហ៊ុនបានចេញលិខិតអញ្ជើញគាត់មកកាន់ការិយាល័យរបស់ផលិតកម្មមហាហង្សផ្ទាល់ដើម្បីដោះស្រាយគ្នាដោយសន្តិវិធីដើម្បីវិនិច្ឆ័យរកកំហុសរបស់គាត់និងរបស់ក្រុមហ៊ុនបើគាត់បកស្រាយមកថាក្រុមហ៊ុនមានកំហុសកន្លែងណាដែលគាត់មិនពេញចិត្តធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់គាត់គឺខាងក្រុមហ៊ុននឹងធ្វើការសំទោសជាសាធារណៈប្រសិនបើក្រុមហ៊ុនបកស្រាយរាល់កំហុសរបស់កញ្ញាសេងរដ្ឋាដែលបានធ្វើឡើងខុសនឹងលក្ខខណ្ឌប៉ះពាល់ដល់កិត្តិយសក្រុមហ៊ុនដូចគ្នានោះកញ្ញាសេងរដ្ឋានឹងធ្វើការសំទោសជាសាធារណៈដូចគ្នាក្រុមហ៊ុនបានព្យាយាមសម្របសម្រួលដោយសន្តិវិធីប៉ុន្តែកញ្ញាសេងរដ្ឋាមិនបានផ្ដល់កិត្តិយសជូនក្រុមហ៊ុនចូលខ្លួនដើម្បីដោះស្រាយនោះទេប្រសិនបើកញ្ញាសេងរដ្ឋាបានប្រកាសនៅលើបណ្ដាញសង្គមសម្រាប់និយាយពីដំណែងគឺខាងក្រុមហ៊ុនមិនទទួលដឹងឮឡើយព្រោះខាងក្រុមហ៊ុនមិនទាន់បាននិយាយអ្វីទាំងអស់ជាមួយគាត់នោះទេបាទប្រិមត្តនេះគឺតកតងនឹងរឿងរ៉ាវបាទក៏ក្រៅគឺបាទតកតងនឹងបបកញ្ញាគឺកញ្ញាសេងរដ្ឋាដែលប្រឡងជាប់បានលេខ1ហើយហើយរឿងរ៉ាវគឺតកតងនឹងប្រាក់រង្វាន់ថាមិនក៏មិនប្រគល់ប្រាក់រង្វាន់ហើយខាងក្រុមហ៊ុននោះបញ្ជាក់ថាតតែទៅប្រឡងបាទបញ្ចប់នៅលើឆាកអន្តរជាតិបានខាងក្រុមហ៊ុននឹងបានផ្ដល់ប្រាក់រង្វាន់បាទនេះជាការលើកឡើងហើយយើងមិនដឹងថារឿងរ៉ាវវាយ៉ាងម៉េចដែរទេហើយយើងមានតែរង់ចាំបាទបន្តទៀតនៃការបកស្រាយរបស់កញ្ញាសេងរដ្ឋាផងដែរបាទប្រិមិត្តសូមបញ្ចប់អត្ថបទនឹងហើយយើងមកតាមដាននៃអត្ថបទមួយទៀត
ក្រោយមានការរិះគន់រឿងចាប់អ្នកនោមតាមសួននឹងទីសាធារណៈមកអប់រំណែនាំលោកអភិបាលរាជនីភ្នំពេញបានឆ្លើយធ្ងន់ធ្ងរទៅអ្នករិះគន់វិញថាយោងតាមការចុះផ្សាយរបស់សាលាខណ្ឌដូនពេញបានឲ្យដឹងនៅថ្ងៃអង្គារទី6កើតខែមិញឆ្នាំចូលទស្សកពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី19ខែមករាឆ្នាំ2021លោកសុកពេញវត្តអភិបាលនៃគណៈអភិបាលខណ្ឌដូនពេញបានចាត់ឲ្យកម្លាំងប្រជាការពារខណ្ឌដូនពេញបានចុះធ្វើសណ្ដាប់ធ្នាប់ក្នុងមូលដ្ឋានក៏បានជួបក្រុមម៉ូតូឌុបនិងម៉ូតូកង់3ចំនួន13នាក់បានជប់យានជំនិះរបស់ខ្លួនហើយទៅបន្ទោបង់នៅតាមដើមឈើតាមសួនច្បារតាមទីសាធារណៈដែលធ្វើឲ្យបាត់បង់សណ្ដាប់ធ្នាប់របៀបរៀបរយនិងបង្កឲ្យមានក្លិនឆ្អេះឆ្អាបដល់អ្នកធ្វើដំណើរក្នុងនោះដែរក៏មានការរិះគន់មកកាន់សាលារាជធានីភ្នំពេញថាម្ដេចមិនធ្វើបង្គន់ឲ្យច្រើនក្នុងនោះដែរថ្លែងនៅក្នុងកិច្ចប្រជុំមួយនៅព្រឹកថ្ងៃទី20ខែមករាឆ្នាំ2021អាចារ្យខុនស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានឆ្លើយតបទៅអ្នករិះគន់ថាគ្មានប្រទេសណាធ្វើបង្គន់100ម៉ែត្រមួយនោះទេក្រៅពីអ្នករិះគន់មួយចំនួនតូចក៏មានអ្នកគាំទ្ររាល់ចំណាត់ការរបស់អាជ្ញាធរយ៉ាងច្រើនផងដែរដោយពួកគេលើកឡើងថានៅតាមស្ថានីយ៍ប្រេងជាច្រើនសិតតែមានបង្គន់និងបន្ទប់ទឹកតែចរិតពួកគាត់នៅតែដើរនោមបន្ទប់នៅតែបន្ទោបង់តាមសួនច្បារដែលជាទម្លាប់អាក្រក់ហើយអ្នកគាំទ្រដដែលក៏បានលើកទឹកចិត្តឲ្យមានការចាប់អ្នកដើរបន្ទោបង់ផ្ដេសផ្ដាសមកធ្វើការអប់រំនិងផាកពិន័យឲ្យបានធ្ងន់ធ្ងរផងដែរបាទប្រិមត្តនេះគឺតកតងនឹងអាដាមគុណស្រីបានឆ្លើយតបទៅអ្នករិះគន់មួយចំនួនថាហេតុអីមិនធ្វើបាទបង្គន់ឲ្យច្រើននោះទៅហើយអាដាមក៏លើកឡើងថាមានបន្តរណាធ្វើបង្គន់បាទ100ម៉ែត្រមួយនោះទេបាទអញ្ចឹងទេនេះគឺជាទម្លាប់អាក្រក់របស់អ្នកមួយចំនួនបាទចេះតែនោមបាទផ្ដេសបាទផ្ដាសបាទអត់ចេះខ្មាស់គេបាទជនជាតិបរទេសគឺមើលគឺឃើញយើងបាទនោមអីឆ្វេចឆ្វាញ់ហ្នឹងវាមិនទំនោកណាបាទគុណណាស់ប្រិមត្តយើងបញ្ចប់អត្ថបទហ្នឹងហើយយើងមកតាមដាននៅអត្ថបទមួយទៀតនាយពមីប្រាប់ថាលេប្រពន្ធទៅថតនៅកោះរង3ថ្ងៃឈានជើងដើរទឹកភ្នែកហូរទៅឆ្ងាយម្នាក់ឯងបែកពីគ្រួសារយូរមិនបានទេតែដើម្បីការងារមានអីស្រាប់តែแฟนៗចូលខមមិនដាក់ម្នាក់មួយម៉ាត់ថាមហាជនជាច្រើនពិតជាស្គាល់ច្បាស់ជាក់ជាមិនខានតារាកំ pl ែងចែមច័ន្ទតារាហើយនាយពមីនោះនាយពមីមានប្រវត្តិកំសត់ខាងណាស់ដែលធ្លាប់ធ្វើការងារជាកម្មករសំណង់ហើយក៏មានវាសនាទទួលបានជ័យលាភីក្នុងការប្រឡងកំ pl ែងនៅថ្ងៃទី1ខែមករាឆ្នាំ2009របស់ស្ថានីយ៍ទូរទស្សន៍ CTN តារាកំ pl ែងដ៏ល្បីឈ្មោះរូបនេះមានកូនចំនួន3នាក់នៅក្នុងបន្ទុកកូនស្រីម្នាក់និងប្រុស2នាក់ជាញឹកញាប់នាយពមីនាំក្រុមគ្រួសារទៅលេងស្រុកកំណើតរបស់ខ្លួននៅខេត្តស្វាយរៀងព្រមទាំងបានបង្ហាញពីជីវិតយ៉ាងសាមញ្ញៗបំផុតជាមួយនឹងមុខម្ហូបនៅខេត្តនោះផងដែរឃើញហើយប៉ាត់ជាគួរឲ្យចង់ញ៉ាំនាយពមីធ្លាប់បង្ហើបប្រាប់រឿងមួយថាពេលចាស់ទៅចង់ទៅនៅស្រុកស្រែវិញរស់នៅជាមួយរបស់ធម្មជាតិចោះបងប្អូនវិញពេលចាស់ទៅចង់ទៅនៅក្រុងឬនៅចំណែកឯនៅមុននេះបន្តិចនាថ្ងៃទី20ខែមករាឆ្នាំ2021នាយពមីបានបង្ហោះរូបថតពីសន្លឹកជាមួយនឹងភរិយាអមដោយសារខ្លីមួយថាលាប្រពន្ធទៅថតនៅកោះរង3ថ្ងៃឈានជើងដើរទាំងទឹកភ្នែកហូរទៅឆ្ងាយម្នាក់ឯងបែកពីគ្រួសារយូរមិនចង់ទៅទេតែដើម្បីការងារឃើញភ្លាមអត់ត្រាំយូរទេហ្វេនហ្វេនចូលខមមិនព្រាបថាពូផ្ទះលេខ2ពូកែផោប្រពន្ធម៉ែនកំសត់ណាស់យំសិនចាំមើលទៅដោះកោះរងរត់តែកំសត់ទៅទៀតអាណិតបងពាក់មីតែកុំមើលក្នុងឡានពេលឈប់មិនម៉ែនពន្លត់ឡានទេខ្លាចស្រអែមខ្មៅស្ទើស្ទុះទៅអោបហាហាមិនដឹងថាយំឬក៏លួចសើចទេលើកដៃសំលុយប្រពន្ធ20ដុល្លារទុកឲ្យធៀបស្រីតែប្រពន្ធដឹងចរិតប្តីតែមួយរៀលមិនឲ្យផងពេលចាញ់ផត់ពីផ្ទះមិនដឹងថាសប្បាយចិត្តប៉ុណ្ណាព្រមទាំងនៅមានខមមិនរាប់ពាន់ខមមិនសត្វតែឌឺដងលេងសើចដាក់ពាក់មីថានទៀតផងបាទប្រិមិត្តនេះគឺតាក់ទងនឹងតារាកំ pl ែងបានល្បីឈ្មោះនៃពាក់មីបានលេប្រពន្ធទៅថតនៅឯខេត្តកោះរកុងនៅកោះរងបាទដែលមើលទៅដូចជាសំដែងភាពកំសត់បាទដាក់ប្រពន្ធអរគុណណាស់ប្រិមិត្តសម្រាប់ការតាមដានទស្សនានៅអត្តបទខ្លីៗទាំងនេះ